កិច្ចសហប្រតិបត្តិការបច្ចេកវិទ្យាមីស៊ីលកូរ៉េខាងជើងនិងអ៊ីរ៉ង់ទោះបីជាប្រទេសទាំងពីរនេះនៅឆ្ងាយពីគ្នាជាង6,800 គីឡូម៉ែត្រក៏ដោយប៉ុន្តែបច្ចេកវិទ្យាមីស៊ីលរបស់ពួកគេគឺស្ទើរតែដូចគ្នាទាំងស្រុងដើមកំណើតនៃទំនាក់ទំនងទសវត្សរ៍ឆ្នាំ1990អ៊ីរ៉ង់បានទិញមីស៊ីល Nodong មួយពីកូរ៉េខាងជើងដែលជាបច្ចេកវិទ្យាដ៏ទំនើបនិងគួរឲ្យខ្លាចបំផុតនាពេលនោះមូលហេតុនៅពេលនោះសេដ្ឋកិច្ចកូរ៉េខាងជើងកំពុងតែធ្លាក់ចុះយ៉ាងខ្លាំងដូច្នេះពួកគេបានលក់មីស៊ីលទាំងនេះឲ្យអ៊ីរ៉ង់ដើម្បីដោះដូររូបិយប័ណ្ណបរទេសដុល្លារនិងប្រេងការអភិវឌ្ឍរបស់អ៊ីរ៉ង់មិនត្រឹមតែទិញមីស៊ីលនោះទេប៉ុន្តែពួកគេបានធ្វើការរុះរើនិងសិក្សាលម្អិតលើរាល់ផ្នែកទាំងអស់នៃមីស៊ីលនោះផ្អែកទៅលើគំរូនេះអ៊ីរ៉ង់បានផលិតមីស៊ីលផ្ទាល់ខ្លួនដែលមានឈ្មោះថាសហ3នេះគឺជាចំណុចរបត់ដ៏ធំបំផុតមួយក្នុងប្រវត្តិសាស្ត្រយោធាអ៊ីរ៉ង់កូរ៉េខាងជើងទទួលបានថវិកាអ៊ីរ៉ង់ទទួលបានអាវុធដែលធ្វើដោយខ្លួនឯងក្លាយទៅជាមហាអំណាចមីស៊ីលធំជាងគេនៅមជ្ឈិមបូព៌ាក្រោយមកអ៊ីរ៉ង់បានបន្តអភិវឌ្ឍមីស៊ីលផ្សេងទៀតដូចជាកូរ៉ាំសានិងមីស៊ីលល្បឿនលឿនជាងសម្លេង Hypersonic ដូចជា Fata-2 ជាដើមការរីកចម្រើនរបស់កូរ៉េខាងជើងនៅខាងកូរ៉េខាងជើងវិញពួកគេបានអភិវឌ្ឍមីស៊ីលយក្សដែលមានសមត្ថភាពខ្ពស់ដូចជា Hwasong-18 ដែលមានចម្ងាយបាញ់រហូតដល់ 15,000 គីឡូម៉ែត្រនេះមានន័យថាពួកគេអាចបាញ់រហូតដល់ទឹកដីសហរដ្ឋអាមេរិកដោយផ្ទាល់តែម្ដង